វ៉ានីឡាបដូរចិត្តចូលរោងការព្រោះឃើញគេរៀបការច្រើនពេកតារាកំ pl ែង CTN និងជាតារាសម្ដែងកញ្ញាវ៉ានីឡានិងដឹកដៃសង្សារថ្មីដែលជាកូនមន្ត្រីធំរៀបការនៅឆ្នាំ2020ក្រោយពេលពិធីបុណ្យចូលឆ្នាំខ្មែរការលើកឡើងនៅពេលចូលរោងការរបស់តារាកំ pl ែងរូបស្រស់ស្អាតនីឡានៅពេលនេះគឺអាចបណ្ដាលមកពីរូបនាងខ្លាចចំណងស្នេហាមានការប្រែប្រួលដូចពីមុនទើបបានជារូបនាងបដូរចិត្តពីធ្លាប់និយាយថានឹងរៀបការនៅឆ្នាំ2021ដោយធ្វើនៅឆ្នាំ2020វិញលោកតាវិចតរដែលត្រូវជាឪពុករបស់តារាកំ pl ែងវ៉ានីឡាបានទទួលស្គាល់ថាដំណឹងមួយនេះគឺជាការពិតក៏ប៉ុន្តែរូបលោកមិនទាន់ប្រាប់អំពីថ្ងៃជាក់លាក់នៃពិធីមង្គលការកូនស្រីរបស់លោកឡើយលោកតាវិចតរបានថ្លែងថាកូនស្រីខ្ញុំរៀបការនៅឆ្នាំក្រោយគឺ2020នឹងតែម្ដងគឺធ្វើក្រោយពេលចូលឆ្នាំខ្មែរដោយឡែកតារាកំ pl ែងវ៉ានីឡាវិញបាននិយាយបន្ថែមថានាងបានត្រៀមខ្លួនរួចជាស្រេចទៅហើយសម្រាប់ពិធីមង្គលការនៅឆ្នាំក្រោយនេះព្រោះចាស់ទុំទាំងសងខាងបានឯកភាពគ្នាអស់ហើយនាងបានបន្តថាត្រូវតែរៀបការនៅឆ្នាំ2020គឺមិនអាចបង្អង់តទៅទៀតបាននោះទេព្រោះថានៅពេលនេះរូបនាងឃើញតារាសិល្បៈរួមអាជីពជាច្រើនបានរៀបការហើយរូបនាងក៏ចង់រៀបការដូចជាគេដែរតារាកំ pl ែង CTN នឹងជាតារាសម្ដែងដ៏មានកេរ្តិ៍ឈ្មោះបានអះអាងថាខ្ញុំការនៅឆ្នាំក្រោយនឹងហើយឥឡូវគឺអត់ទាន់ដឹងថ្ងៃច្បាស់លាស់នោះទេក៏ប៉ុន្តែដឹងថានៅឆ្នាំ2020នឹងបើទោះបីជានីឡាថាចំណងស្នេហារបស់នាងនឹងសង្សារថ្មីនៅពេលនេះចិត្តមួយថ្លើមមួយក៏ពិតមែនក៏ប៉ុន្តែនៅថ្ងៃដែលរូបនាងបានទៅចូលរួមនៅក្នុងពិធីមង្គលការរបស់ខ្ញុំនឹងនាយកៃដោកាលពីថ្ងៃទី8ខែសីហានោះបែរជាតារាកំ pl ែងស្អាតរូបនេះមិនបានបណ្ដាគូស្នេហ៍ចូលរួមដូចជាតារាដតីផ្សេងទៀតឡើយទើបធ្វើឲ្យអ្នកខ្លះសង្ស័យថានីឡានិងប្រុសស្នេហ៍ថ្មីជួបរឿងរ៉ាវរកំរកោសជាមួយគ្នាទៀតហើយក៏ប៉ុន្តែនីឡាបានច្រានចោលដែលអះអាងថាអនាគតស្វាមីរបស់នាងមិនចូលចិត្តចូលរួមពិធីអ៊ូអរអ្វីនោះទេហើយតាមបណ្ដាកម្មវិធីតារាផ្សេងផ្សេងទៀតក៏រូបនាងមិនដែលនាំសង្សារចូលរួមដែរព្រោះតែដឹងថាសង្សាររបស់នាងមិនចូលចិត្តវ៉ានីឡាបានភ្ជាប់ពាក្យជាមួយនឹងលោកផនរាំងសីដែលជាកូនថៅកែល្ខោនបាសាក់ភីសគុណធីដោយរូបនាងថែមទាំងទទួលបានថ្លៃទឹកដោះរហូតទៅដល់$30,000ទៀតផងក៏ប៉ុន្តែចំណងស្នេហាមួយនេះបានចែកផ្លូវគ្នាពាក់កណ្ដាលទីដោយសារតែរាំងសីបែជាថានីឡាស្អាតមិនស័កសមជាមួយនឹងរូបលោកដែលនៅពេលនេះរូបលោកមិនសង្ហាហើយក៏មើលទៅមិនស័កសមគ្នាតែម្ដងលោករាំងសីបានទៅភ្ជាប់ពាក្យភ្លាមៗជាមួយនឹងកូនក្រមុំអ្នកខេត្តតកែវខណៈពេលនីឡារកបានសង្សារថ្មីជាកូនអតីតមន្ត្រីធំម្នាក់ហើយរូបនាងបានប្រកាសថានឹងរៀបការនៅឆ្នាំ2021ក៏ប៉ុន្តែនៅពេលនេះបានបដូរចិត្តមករៀបការនៅឆ្នាំ2020វិញម្ដងប្រភពបានដឹងថាតារាកំ pl ែងតូចតន់នីឡាមានមុនស្នេហ៍មិនធម្មតានោះទេក្រោយពេលចែកផ្លូវពីអតីតគូដណ្ដឹងដែលធ្លាប់លេចឮថារូបនាងត្រូវបានអុកញ៉ាចង់រៀបអន្តៈស្នេហ៍ទៀតផងក៏ប៉ុន្តែនីឡាបានជ្រើសស្នេហ៍ប្រុសក្មេងហើយក្រាបផ្ទឹមនៅឆ្នាំក្រោយនេះហើយបានេះគឺជាការពន្យាររយៈពេលរបស់តារាស្រីនីឡាដោយគម្រោងដែលចាស់ទុំបានរៀបចំគឺនៅឆ្នាំ2021ក៏ប៉ុន្តែរូបនាង
ថាឃើញតារាសិល្បៈរៀបការច្រើនដូច្នេះចង់រៀបការនៅឆ្នាំ2020តែម្ដងបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តសូមស្វាគមន៍មកកាន់ Channel Star News សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក៏ដូចជាវីដេអូ Concert ដែលមានគុណភាព Full HD ដូច្នេះសូមតាមដាននិងទស្សនាដូចតទៅអ្នកនិពន្ធទំនុកច្រៀងបទចម្រៀងក្រោមចំណងជើងថាស្នែក្រោមលោកជ្រៃច្រៀងដោយលោកស្រីរស់សេរីសុធាបានទទួលមរណភាពហើយអ្នកនិពន្ធទំនុកច្រៀងជើងចាស់ម្នាក់គឺលោកស្រីមុកច័ន្ទម៉ាលីបានទទួលមរណភាពហើយកាលពីល្ងាចថ្ងៃទី9ខែសីហាឆ្នាំ2019នៅសហរដ្ឋអាមេរិកនៅក្នុងជនមាយុ72ឆ្នាំកូនប្រសារស្រីរបស់លោកស្រីមុកច័ន្ទម៉ូលីបានបង្ហោះសារដល់ក្រុមក្រមថាដំណឹងមរណភាពក្រុមគ្រួសារនាងខ្ញុំទាំងអស់មានទុក្ខជាទម្ងន់ដែលអ្នកស្រីមុកច័ន្ទម៉ាលីអតីតអ្នកនិពន្ធទំនុកច្រៀងសម័យដើមដែលត្រូវជាបងប្អូនម្ដាយក្មេកជីដូនមួយបានទទួលមរណភាពនៅក្នុងជន្មាយុ72ឆ្នាំដោយជារាពាធនៅវេលាម៉ោង 5:30 នាទីល្ងាចនេះត្រូវជាថ្ងៃសុក្រទី9ខែសីហាឆ្នាំ2019នៅសហរដ្ឋអាមេរិកសេចក្តីដូចបានរៀបរាប់ខាងលើចាត់ទុកជាការជូនដំណឹងដល់សាច់ញាតិនិងញាតិមិត្តបងប្អូនជិតឆ្ងាយទាំងអស់មេត្តាជ្រាបដំណឹងសម្រាប់ពិធីបុណ្យសពនាងខ្ញុំនឹងជម្រាបជូនដំណឹងនៅពេលក្រោយគួរបញ្ជាក់ថាលោកស្រីមុកច័ន្ទម៉ូលីបាននិពន្ធបទចម្រៀងជាច្រើនជូនទៅដល់លោកស៊ីនស៊ីសមុទ្រលោកស្រីរស់សេរីសុធាលោកស្រីប៉ែនរ៉នដូចជាបទចម្រៀងស្នេហ៍ក្រោមលប់ជ្រៃឬគេថាបងមកក្អែកហៅកាត់ស្ទឹងស្ដាយក្លិនដែលឃ្លាតភ្នំក្រាំងដីមាសរសៀលកងភ្នំជាដើមលោកស្រីមុកច័ន្ទម៉ូលីជាកូនទី3នៅក្នុងចំណោមបងប្អូនចំនួន10នាក់ស្រីចំនួន5នាក់ប្រុស5នាក់មានឪពុកឈ្មោះមុកចែមនិងម្ដាយឈ្មោះត្រីឆាយលោកស្រីម៉ាលីបានរៀបការជាមួយនឹងលោកយូឌីកានជាតន្ត្រីករជើងចាស់នៅឆ្នាំ1970នៅស្រុកកំណើតឯខេត្តកំពង់ឆ្នាំងបាទនេះគឺជាដំណឹងដ៏ក្រៀមក្រំសម្រាប់អ្នកនិពន្ធជើងចាស់ដ៏ល្បីឈ្មោះគឺអ្នកស្រីមុកច័ន្ទម៉ាលីដែលនៅពេលនេះបានទទួលមរណភាពនៅក្នុងជន្មាយុ72ឆ្នាំបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តសូមស្វាគមន៍មកកាន់ Channel Star News សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក៏ដូចជាវីដេអូ Concert ដែលមានគុណភាព Full HD ដូច្នេះសូមតាមដាននិងទស្សនាដូចតទៅបតអោតទឹកចំនួនអើយពីលោកខេមរៈស្រីមុនដើម្បីចូលរួមរំលែកទុក្ខដល់ជនរងគ្រោះដោយទឹកចំនួនអត្តន័យពិតជាកំសត់ណាស់បច្ចុប្បន្នករណីគ្រោះទឹកចំនួនកំពុងតែវាយលុកយ៉ាងធ្ងន់ធ្ងរនៅខេត្តមួយចំនួននៅក្នុងប្រទេសកម្ពុជារហូតតម្រូវជម្លៀសប្រជាជនទៅទីកន្លែងដែលមានសុវត្ថិភាពគណៈពេលបង្កជាក្តីទុកព្រួយបារម្ភជាខ្លាំងដល់ថ្នាក់ដឹកនាំនិងប្រជាជនទូទាំងប្រទេសស្របពេលជាមួយនឹងគ្នានេះគេសង្កេតឃើញមានតារាប្រុសស្រីនិងបងប្អូនជាច្រើនបានបង្ហោះសារជូនពរដល់ខេត្តដែលកំពុងតែរងគ្រោះដោយទឹកជំនន់ធ្ងន់ធ្ងរ
ជៀសផុតពីគ្រោះធម្មជាតិដ៏អាក្រក់នេះក្នុងនោះតារាចម្រៀងប្រុសល្បីឈ្មោះរបស់ផលិតកម្មហងមាសលោកខេមរៈស្រីមន្តក៏បានបង្ហោះសារចូលរួមរំលែកទុក្ខថែមទាំងបានចែករំលែកនៅបទចម្រៀងចាស់របស់លោកដែលបានចេញកាលពីឆ្នាំ2018ក្រោមចំណងជើងថាអោទឹកចំនួនអើយអមទៅដោយសារថាខ្ញុំបាទសូមចូលរួមរំលែកទុក្ខដល់ជនរងគ្រោះដែលរងគ្រោះដោយទឹកជំនន់ទាំងខេត្តព្រះសីហនុនិងខេត្តរតនគិរីរួមនឹងខេត្តផ្សេងផ្សេងទៀតដែលមានផលប៉ះពាល់សូមបួងសួងទៅដល់ទេវតាឲ្យជួយតាមថែរក្សាពួកគាត់ឲ្យរួចផុតពីគ្រោះទឹកជំនន់នេះផងតាមរយៈបទចម្រៀងអោទឹកជំនន់អើយដែលត្រូវបានលោកខេមរៈស្រីមុនបកស្រាយដើម្បីជាការចូលរួមសម្ដែងនៅក្តីបារម្ភដល់ក្រុមគ្រួសារកំពុងតែរងគ្រោះដោយទឹកជំនន់រហូតដំរូវជំលះចេញពីផ្ទះសម្បែងទៅកាន់ទីមានសវត្ថិភាពគណៈពេលបត់នេះពិតជាមានអត្ថន័យយ៉ាងកំសត់បើទោះបីជាបទចម្រៀងចាស់ក្តីជាពិសេសនោះគឺនៅពេលដែលស្ដាប់បទនេះគឺនឹកឃើញដល់ហេតុការណ៍ក្រក់របស់បងប្អូនខ្មែរដែលកំពុងតែត្រូវការជួយសង្គ្រោះដោយសារទឹកជំនន់គឺពិតជាមានអារម្មណ៍ក្តុកក្តួលចិត្តដែលធ្វើឲ្យមហាជនស្ទើរតែស្រក់ទឹកភ្នែកក្រោយពេលដែលបានសំដាប់នៅបទចម្រៀងមួយបទនេះហើយបាទនេះគឺជាសារចូលរួមរំលែកទុក្ខរបស់តារាចម្រៀងកំពូលរបស់ប្រទេសកម្ពុជាគឺលោកខេមរៈស្រីមុនដោយបទចម្រៀងមួយបទនេះចេញកាលពីឆ្នាំ2018ក៏ប៉ុន្តែត្រូវបានរូបលោកសារមកវិញនៅពេលដែលហេតុការគ្រោះទឹកជំនន់នេះបានកើតឡើងនៅពីខេត្តធំធំដូចជាខេត្តព្រះសីហនុនិងខេត្តរតនគិរីហើយបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់សុទ្ធតែបង្ហោះសារចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារដែលបានរងគ្រោះដោយគ្រោះធម្មជាតិមួយនេះបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News